ក្រាបបង្គំព្រះបរមពោធិសត្វបីដូចអ្នកកាន់ចុងដំបងតងផ្នៅរភ្លើងហើយលើកបញ្ឈរសឹងក៏តុនតទាំងឆាវកាមាវចារសួរទាំងសោលសសួគាក៏ខ្សែមខ្សានបូជាបុផាខ្លាថ្វាយរាយសកន្តមាលាកណ្ដាលនាភាកាក៏ប្រគំសំឡេងត្រែងសាំងភេរីតូតន្ត្រីល្វែងខ្លះច្រៀងសរសើរព្រះសម្ភារថ្វាយសាធុការព្រះអង្គបបិទ្ធអង្គម្ចាស់អើយសូមព្រះអង្គមានព្រះជន្មដល់លង1000ព្រះវស្សាពុំមានអ្នកឯណាស្មើនឹងព្រះអង្គបានត្បិតព្រះអង្គជាពងបតកោរៈគួបូជារីភ្ជួមាគឺភ្ជួភ្លៀងខ្យល់ក៏ក្រើកសពសកលលោកទៀតតាំងអំពីអជាដាការនៃដល់សទាវាមហាព្រំខ្សែមខ្សានអភិរមស្មើឯកអគ្គនាការព្រះអង្គលើកយកព្រះអង្គជាយាឲ្យជាឧត្តមសមរម្យទានដល់អន្តព្រានប្រធាចាក្នុងការនោះឯងហងមនីសង្ឃដល់ទ្រង់សិលសង្វរនីការសម្ដេចប្រវេសន្តបវរៈពុទ្ធកោរៈព្រះអង្គព្រះរាជទានព្រះនាងមុត្រីឲ្យទៅតាជីចាស់ជរាទ្រង់ព្រះចិន្តាកិតបារម្ភត្បិតពំសំសេចក្តីក្រែងពមានព្រះរាជាហឫទ័យនៃព្រះអគ្គជាយានឹងរញរាធុញថយសទ្ធាបណ្ដាលឲ្យការទុក្ខសោកការតាមធម្មតាប្រពៃណីលោកីបើក្រមុំកំឡោះនោះទៅផ្សំនឹងគ្នាឥឡូវនេះនាងបានទៅព្រានចាស់ជរាប្រធាចាជាមនុស្សអធិការហើយអ្នកទ្របអបយុះយល់ជានាងនឹងធ្លាក់ថ្លង់បំពេចព្រះរាជាហឫទ័យធម្មតាវិស័យលោកីផងទាំងឡាយពុំដែលជាឆ្ងាយពីគ្នាទៅសម្ដេចព្រះបរមរាជាទ្រង់ស្ងែងព្រះនេត្រតូតមើលព្រះអគ្គមហេសីឲ្យជាអាការកិរិយាឯព្រះនាងក៏បានដឹងក្នុងព្រះរាជប្រាជ្ញាអព្យាស្រ័យដឹងក្នុងព្រះរាជាហឫទ័យស្វាមីទៅព្រះនាងលើកអញ្ជលីអភិវាទក្រាបបង្គំទូថាបបិទ្ធអង្គម្ចាស់អើយគុំថាតែព្រះអង្គឲ្យទានខ្ញុំទៅព្រានចាស់ជរាក្រែងអន់ចិត្តព្រះគុណអើយបើព្រានប្រាថ្នាសាច់ឈាមថ្លើមដង្ហើមប្រមាថក៏សូមស្ដេចយកព្រះខ័ណ្ឌកាត់ខ្ញុំមុត្រីនេះបំពេញព្រះបារមីឲ្យទានឬមួយក្រែងព្រានមានបើប្រាថ្នានឹងចង់យកជាទ្រព្យគឺមាសប្រាក់កែវកងសពផងទាំងឡាយក៏សូមស្ដេចនាំមុត្រីទៅចំណាយយកជាទ្រព្យមកគោបំពេញព្រះរាជាសទ្ធាឲ្យទៅជាទានព្រានខ្ញុំមុត្រីពុំមានចិត្តរញរានឹងសុំសាងស្នងព្រះតេជគុណដរាបលុះអស់ជីវិតសូមជួយបំពេញព្រះបារមីទានសូមឲ្យព្រះអង្គបានត្រាស់ជាប្រពុតនាំសត្វចូលព្រះនិព្វានបានដោយសេចក្តីប្រាថ្នាអនាគតកាលទៅហងការនោះសម្ដេចព្រះឥន្ទ្រាធិរាជទ្រង់ប្រំជ្រាបសភាព្រះរាជាអាស្រ័យបើប្រសើរថ្លៃថ្លានៃក្សត្រាក្សត្រីទាំងពីរព្រះអង្គហើយក៏ទ្រង់ត្រាស់សរសើរព្រះបរមពោធិសត្វជាយ៉ាងក្រៃលែងរីអត្តធម៌ឯណាពុំទាន់ប្រកាសបទព្រះបាលីឯណាពុំទាន់ចែងច្បាស់លុះព្រះបានត្រាស់ហើយព្រះអង្គមានព្រះបន្ទូលសូសាជាព្រះបាទគាថាដូច្នេះថាមនីសង្ឃដល់ទ្រង់សិលសិក្ខាសម្ដេចព្រះអមរិន្ទ្រាធិរាជទ្រង់ជ្រាបសេចក្តីអំពីក្សត្រាសត្រីទាំងពីរព្រះអង្គទាំងប្រតិព្រះរាជាសទ្ធាព្រះអមរិន្ទ្រាធិរាជក៏ត្រេកអរក្សេមខ្សានទៅក្រាបទូលសរសើរថាបបិទ្ធព្រះរាជាសម្ភាររីអន្ទមាដែលបានរាំងរាមិនឲ្យសម្រេចសម្បត្តិមនុស្សក្នុងលោកសម្បត្តិសួគ៌និងសម្បត្តិព្រះនិព្វានក៏ព្រះអង្គមានជ័យជំនះឈ្នះអស់ឥតមានសេះសល់ទាល់តែលចលាចលអស្ចារ្យទាំងផ្ទៃផែនដីមានព្រះកិត្តិយសល្បីរហូតទៅដល់ត្រៃទឹកសួនាយទាំងភ្នែកបន្តក៏ដាលច្រវាត់ជុំវិញព្រៃព្រះហេមពៀនទាំងភ្នំនារបត់ពិតក៏ហាក់ដូចជាមានចិត្តត្រេកអរអនុមោទនាបារមីនៃព្រះអង្គព្រះអិនព្រះព្រំព្រះយមរាជព្រះបច្ចេយបតីព្រះច័ន្ទព្រះបាវេស្នវ័នព្រមទាំងទេវតាទាំងឡាយនាំគ្នាសាធុការអនុមោទនាទានបារមីនៃព្រះអង្គ
ព្រោះទ្រង់ធ្វើអំពើដែលបុគ្គលដទៃធ្វើតាមស្នាមព្រះបាទពុំទាន់ឡើយព្រះអង្គអាចរាជាទានរបស់ដែលគេបានដោយកម្រទ្រង់ធ្វើអំពើដែលគេធ្វើបានដោយកម្រទើបអសប្បុរសធ្វើតាមព្រះអង្គពុំបានឡើយមានតែពពួកសប្បុរសទើបត្រាច់ទៅតាមលំអានស្នាមព្រះបាទបានហេតុនេះបានជាដំណើររបស់ពួកសប្បុរសនិងរបស់ពួកអសប្បុរសរមែងបែកផ្សេងពីគ្នាគឺពួកអសប្បុរសតែងនាំគ្នាទៅនរកឯពួកសប្បុរសតែងនាំគ្នាទៅឋានសួគ៌បបិទ្ធប្រវេសន្តរក្សត្រប្រសើរអើយជាបឋមខ្ញុំកណាសូមនមស្ការចំពោះប្រជុំ3នៃព្រះរតនត្រ័យមានព្រះពុទ្ធរដ្ឋព្រះធម្មរដ្ឋនិងព្រះសង្ឃរដ្ឋដែលជារតនៈដ៏ឧត្តមវិសេសវិសាលនៅលើលោកសូមនមស្ការចំពោះព្រះគ្រូចាស់អធិការព្រះមហាធម្មាលង្ការោច័ន្ទសុជននិងព្រះគ្រូសូត្រឆ្វេងសច្ចរខិតោសិនសុជុំនិងព្រះថេរានុថេរៈគ្រប់ព្រះអង្គថ្ងៃនេះខ្ញុំកណាបានឱកាសដើម្បីសម្ដែងនៅមហាវេស្សន្តរចិត្តដកកាន់ទី11សូមអនុមោទនាนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะตะเตียโพธิสัตว์โตจะมนตรีจะสมโมตเมียนจะสมโมตเมียนาสกะตติเยอาสเมวะไสโสโพธิสัตว์โตจะรีព្រះโพธิវង្សទ្រង់ប្រត់ទាំងពីរព្រះអង្គគឺស្ដេចព្រះបរមโพธิវង្សគ្រងរាជពិភពធានីមន្ត្រីចាក់នៅសម្ដេចព្រះមន្ត្រីដ៏ជាអគ្គមហេសីស្រីគ្រប់លក្ខណៈដ៏ជាត្រកូលខត្តយវង្សសមោតមេណាក្សត្រទាំងពីរព្រះអង្គទ្រង់មានប្រតិយស្មោះសរដោយនៅព្រះពោធិទាំង8ប្រការវស័យសោអិតរង្គៀសក្នុងព្រះរាជហារតីពុំមានភ័យយន្តរាយអសមេខ្សែមខ្សានសបាយនៅនាព្រះអាស្រមសកតតិយេដែលព្រះអន្ទាធិរាជរឹងរិទ្ធីព្រះអង្គរាជទានឲ្យមកនោះឯងជូចិកោកុមារេកហេត្វាសទ្ធិយោជាអ្នកមកៀងបដិបច្ចៈតោសាទេវោហៃសាធុសពរះជនផងទាំងឡាយអើយកាលនោះតាជូជក់ព្រាមបានចៅជាលីនៅនាងក្រស្នាហើយក៏រលះរលាំងបណ្ដើរទៅដោយនៅផ្លូវចម្ងាយ60យោជន៍នោះទេវតាកុមារានិងអរខមៈកាំងសុរខេនកៅអស់ទេវតាទាំងឡាយជួយថែរក្សាកុមារទាំងពីរដែលតាជូជក់នាំបណ្ដើរទៅមិនឲ្យមានជំងឺឈឺស្កាត់តាមផ្លូវឡើយជូជាកោបេសុរិយេអថកមិតេកុមារេកិច្ឆេបន្តិថ្វាកាលនោះព្រះសុរិយាតុនទៀបល្ងាចថ្ងៃបាំងនឹងជ្រុងភ្នំព្រះសុនេរុរាជគិរីយប់ប្រលប់សន្ធាឮតែសូរស័ព្ទសំឡេងមៀមទីទួយច្រឡំនៅសំឡេងខ្មោចយំកងរំពងទាំងព្រៃឯតាជូជក់អប្រិយក៏ភ័យខ្លាចប៉ុនប្រមាណទើបគាត់ខំវាយព្រះរាជកុមារបណ្ដើរទៅឥតបងអង្គស្រាកឡើយអះអោមុខគួរឲ្យអាសូរចៅជាលីនៅនាងក្រស្នាអ្នកទ្រង់ព្រះសោកការប៉ុនប្រមាណទើបមានអស់ពួកទេវតាផ្អៀងព្រះការស្ដាប់ឮសាប់សូរសៀងសំឡេងជាលីនៅនាងក្រស្នាអ្នកមានប្រតិយអនាថាអាណិតពុំដឹងបើនឹងគិតដោយម្ដេចបានឡើយអោទ្រង់អញអើយស្ទើរនឹងបែកសិញ្ចែកព្រះចេញព្រោះត្បិតព្រះរាជបុត្រទាំងគូមិញអ្នកដើរចជ្រោកខំប្រវារោគគ្នាឯព្រាមចាស់ជរាក៏ផិតភ័យខ្លាចក្រែងសង្ស័យហៈធ្វើឲ្យអន្តរាយជីវិតទើបគាត់ចូលទៅក្នុងព្រឹក្សាហើយបោកយកលតាវរផងចងព្រះហត្ថាព្រះកុមារទាំងពីររួបរត់ចិត្តជាប់ផងគ្នាប្តីទៅនាគល់ឈើហើយពុំលក់ឡើយភ្នែកគាត់តែងរំពៃជើងដៃសឹងពៀនឡើងកកេបកកបថ្នាក់នឹងដល់ទៅប្រគៀបឈើនៅលើចុងព្រឹក្សាគាត់ចងព្រះរាជកុមារទាំងពីរទុកនៅដីឯព្រាមចាស់អប្រិយនាយប្រះដេកលក់ស្រមុកទៅសាខាវិដៈបាកន្តរេនៅនាប្រគៀបឈើនោះឯងហងតាស្មឹងខណេអីដកានោះមុខគូឲ្យស្រណោះចៅជាលីនៅនាងក្រស្នាទាំងពីរប្រត់ប្រាស់ព្រះមេដាអ្នកទួញសោការោគប្រជនី
ឯកោទេវបតោមានទេវបុត្រមួយអង្គទ្រង់នៅចេស្តានុភាពកប់នៅប្រតិករុណាផ្លែកកាយាចុកចងព្រះកេសាទ្រង់នៅកដុលពាក់ស្បែកខ្លាជាសង្វារសម្បុរច្រាលវិលវល់ទ្រង់សឹងគ្រឿងទឹកដ៏មានតម្លៃព្រះភ័ក្រប្រៃប្រព្រឹមព្រះអោថៈញញឹមរុះរាយស្មោះសរល្អសុទ្ធសាធដោយកលនៃព្រះបាទស្រីវេស្សន្តរឯកាទេវធីតាមាននាងទេពធីតាបវរកញ្ញានៅនោរុក្ខាឋាននោះមានចិត្តករណាទើបនិមិត្តកាយាឲ្យសមជាស្ត្រីឧត្តមប្រសើរដែលញ៉ៃញងតាមទំនងចរិតក្សត្រីដោយកលសម្ដេចព្រះនាងមន្ត្រីលក្ខណៈចង់ជាដាជាភេទឥសីដោយព្រះជនីនៅព្រះជន្មស្ដេចយាត្រាមកស្វែងរកមកជេត្វាទើបស្រាយចំណងចេញអំពីព្រះហស្ថនៃព្រះរាជកុមារទាំងពីរស្រេចស្ដេចគួរព្រះអោរាទ្រង់ព្រះសោកាពិលាបថាអោអម្ចាស់អើយម្ដេចឡើយក៏មកបានស្ដេចលំបាកពីតូចអះអោព្រះកាយអ្នកដូចគេសាបសពពពាងសឹងតែស្នាមឈាមហូរដូចគេស្របស្រោចកាយាទ្រង់ព្រះមេដានេះស្ទើរតែនឹងបែសិញ្ចែកព្រះចេញនាកាលគ្រានេះមិញហត្ថបាទេសាមពាហិត្វាអោកូនសម្លាញ់ម្ដាយអើយចូលមកឯមេដាបិតានឹងបានពីប្រាឲ្យបានសះស្បើយពុំលងឡើយទេវតាក៏លួងលោមបីបំថ្នមព្រះរាជកុមារណែបនិតចិត្តព្រះអោរាហើយត្រាស់ថាមេក្រស្នាសម្លាញ់ម្ដាយអើយចូលអ្នកមកបើបន្តិចសោះឃ្លានម្ដាយពុំមានដំណឹងថាអ្នកលំបាកដល់ម្លេះឡើយអ្នកហាពេត្វាទើបនាងទេពធីតាយកទឹកមកលោបព្រះភ័ក្រដោះព្រះអង្គចងជាដាចិត្តភ្ជង់ឲ្យមានមង្គលសួស្តីភោជាត្វាទើបត្រាថាកូនសម្លាញ់ម្ដាយអើយអ្នកអត់អាហាររហិតរហៃនៅក្នុងព្រៃព្រឹក្សាឯអស់ភោជនាហារក៏ម្ដាយយកមកផ្ញើកូនគូកំសត់ទើបទេវបុត្រនៅនាងទេពធីតាលងលោមឯវន្ទេទេវតាសង្កហេអ្នកក៏ហេតុទេវតារក្សាព្រះរាជកុមារទាំងគូដោយនៅផ្លូវត្រូវជា15រាត្រីអរោគោហត្វាពុំមានភ័យរោគៀបជាធិដោយតែជះបារមីនៃទេវតានៅបនព្រះរាជកុមារាកុមារីក្នុងបរមត្ថបារមីនៃព្រះរាជឥសីដ៏ជាព្រះវររាជបិតាកាត់ដំឡាសទ្ធានោះឯងអរុណនេនាការអរុណតីរស្មីភ្លឺជ្រះស្រឡះមេឃាខ្សិននោះជួជក់ចាស់ជរាភ្ញាក់ព្រឺតទើបបានងើបក្បាលឡើងដឹងថាភ្លឺគាត់ទើបគាត់ក្រៅពីនិន្ទ្រាខ្វេះខ្វះពពីពពើយកទឹកមកលុបមកខ្ពុលមាត់ទើបគាត់បរិភោគសដៅទៅខាកឆ្អែតស្រេចហើយពុំលងឡើយគាត់ក៏ចុះអំពីប្រគៀបឈើមកចេត្វាទើបគាត់ស្រ័យលតាវរផងដែលចងព្រះហស្ថរាជកុមារទាំងគូបណ្ដាទៅដោយនៅផ្លូវគិតថានឹងដើរស្រោតតាំងទីវិស័ងបច្ចុសកាលេលុះព្រឹកឡើងថ្ងៃ15កើតជាថ្ងៃអបោសថរាជាសញ្ជយោឯព្រះបាទក្រុងស្រីសច្ច័យក៏ទ្រង់រិទ្ធិនាការព្រះបរមបពិតស្ដេចបានយល់ព្រះរាជណតោណតាទាំងពីរព្រះអង្គទ្រង់ព្រះសុបិននិមិត្តជាអចារ្យហាក់ដោយព្រះអង្គគង់នៅនាក្រឡាព្រះបន្ទុំកណ្ដាលផ្ទៃរោងថ្កើងដោយនៅព្រះបារមីចេស្តាមានអស់សេនាមាត្រគង់គល់ដោយនៅរបៀបត្រៀបត្រាជំនុំពិចារណាការផ្ទៃក្រោមឯកោពរិសោមានបរោះម្នាក់កណ្ដាហោរូបរាងខ្មៅស្រងាក់ធាត់ថមមហិមាទ្វេបតុមានិអហិរិត្វាមានដៃកាន់នៅបតុមផ្កាឈូកទាំងពីរត្រង់តុតរមិលមើលយល់ផ្កាមួយនោះក្រពុំរំសាយកេសរពីដោល្វែងល្វើយរញ្ញោហត្ថេថបេសេបរោះនោះឯងយកមកថ្វាយដាក់បូជានៅនាព្រះហស្ថក្នុងព្រះសុបិននោះថាព្រះអង្គទទួលយកមកសៀតនៅនាព្រះការទាំងសងខាងល្អប្រសើរលុះព្រឹកឡើងហើយស្ដេចត្រាស់ឲ្យហៅហោរាព្រឹទ្ធាចារ្យមកដល់ស្រេចទើបស្ដេចមានព្រះ
ព្រះអង្គការប្រាប់ហោរាព្រឹទ្ធាចារ្យតាមដោយនៅនិមិត្តទៅពួកហោរាក្រាបបង្គំទូលថាបពិតព្រះរាជសម្ភាររីនិមិត្តនេះត្រកាលល្អណាស់អង្គម្ចាស់ចរំបវត្ថាព្រះរាជវង្សាអង្គម្ចាស់ដែលប្រត់ប្រាស់ចាក់ចេញទៅឆ្ងាយជាអំឡុងយូរឥឡូវនេះនឹងវិលមកពឹងព្រះបរមពុទ្ធសាសនាសម្ភារព្រះអង្គជាប្រកបពំខានឡើយទើបស្ដេចមានព្រះរាជហារតីត្រៃអរពុនប្រមាណយល់បានដោយបំណងទើបស្ដេចចូលទៅរកស្រង់ទឹកស្រង់ព្រះគុណពីដាវឈ្ងុយឆ្ងប់សពព្រះកាយឆ្លុះព្រះឆាយសិទ្ធព្រះកេសាហើយស្ដេចសោយព្រះក្រយ៉ាស្ងោយក៏ដ៏មានឲ្យជាតិរស់រួចស្រេចស្ដេចលីលាចេញទៅគង់នៅនាព្រះរាជគំនាលអស់សេនាមាត្រគល់ត្រៀបត្រាស្ដេចទ្រង់ព្រះចិន្តាពិចារណាអំពីរាជការផ្ទៃក្រោមនោះឯងហងទើបមហាក្សត្រត្រាថាតាជីអើយចូលឆ្លើយវិញទៀតមើលត្បិតអញយល់ពុំសមធម្មតាប្រពៃណីសត្វក្នុងវដ្តសង្សារទាំងឡាយនៅនាលោកីឯបត្រាបត្រីទុកស្មើនឹងជីវិតដោយម្ដេចក៏គិតកាត់ឲ្យជាទៀនដូចនេះគេអ្នកវាចាយពេយអ្នកឬមួយព្រាមលួងលោមដោយនៅវាចាប្រតិព្រះអង្គកាត់ដំឡាសទ្ធាស្រាប់ពិតមែនតែម្ដេចក៏យកបត់ឲ្យជាទៀនយល់ជាពុំដែលមានផ្លែកក្រៅវិស័យអស្ចារ្យបើដូច្នោះតែព្រះស្ដេចនឹងយកអ្វីមកជាបន្ទល់ស័ក្តិសិទ្ធិឲ្យអស់មន្ត្រីជាប្រកាសផងមើលលួសគម្រោ7ថ្ងៃជួនស្ដេចនឹងលីលាយាត្រាឲ្យអស់មន្ត្រីយោធាក៏ឲ្យត្រូវត្រួតត្រាតាមកំណត់សេនារាជរដ្ឋពាជីឲ្យអស់មន្ត្រីយោធាជួនជាសឹងវឹងវោខ្នាន់ខ្នាប់សឹងដកកាន់នៅកំភ្លើងធ្នូស្នារៀបជាជួរជាសង្កាត់តាមដោយអណ្ដាប់ឆ្វេងស្ដាំនឹងបើនឹងរាប់ជា12អខោភិនីឯអស់នារីស្នំបរិវារសឹងដល់ត្រកាលខ្សែមសានត្បិតនឹងបានមើលព្រឹកព្រៃដោយនៅនាសងខាងមាគីឯភ្នាក់ងារព្រះសិទ្ធិរស់ក្រចេះជួងចាន់ព្រះពោះស្រីសឹងក្រមុំព្រមចារីសំនៅរូបរាងនៅជំទាវនាងខុនណាចាស់ទុំក្រមុំសាកែសឹងដល់តាមដង្ហែទៅតាមមាគីសឹងដល់ប្រដាប់ប្រដាអាត្មាស្រស់ស្រប់ក្រឡាលៀបនៅសុគន្ធរស់ពេញតាមតាប់សំលេងសូសាប់កងរាជរត់លឺត្រហឹងអើងកងអាប់ញាប់ញ័រទាំងពួរសុធាអ្នកភង្រជោរីភុយផងធូលីហើទៅនាវេហាឯអាកាសក៏សឹងដល់ស្រទុំត្រជាស្រនុកសកលខ្យល់បក់មកត្រជារំភើយសពផ្សាយសបាយខ្សែមសានឥតមានទុកសោករគាស្ដេចលីលាទៅនឹងពេល12អភោគនីឯចៅជាលីដ៏ជាអគ្គជានាយកនាំមុខស្ដេចយាត្រាស្ដេចតតសពប្រឹក្សាផងទាំងឡាយសបាយអភិរមសមនកគីឆាំឆាឆ្មាក្របីស្រលៃក្រឡៅត្រាច់តាត្រាវគ្រើលក្រងរស់ក្រស្នាជួងច័ន្ទសឹងដដុះតាន់តាប់នៅក្នុងព្រៃពហុសាខាងដ៏មានលំពងលូតលាស់សាខាផ្លែផ្កាច្រារនាលស្រគៀលទុំដោយនៅសងខាងមាគីហាក់ដូចមានចិត្តតូនតោមកស្វាយសម្ដេចទុតសបាយខ្សែមសានប្រតិទុតអស់បាក់សីបាក់សានៅនាព្រៃព្រឹក្សាយំទុំកក្រឹករគូជាដើមសារិកាកងានកងោកប៉លតោតវ៉ៅសំលេងក្រអៅពីរស់ល្វីងល្វើយដោយកលអ្នកបន្លែក្នុងព្រៃចាប់ចឹកចំណៃដោយកលបាក់សីបាក់សាមួសរីឯក្សត្រី4ព្រះអង្គស្ដេចគង់ក្នុងព្រៃជាច្រើនរាត្រីមានប្រតិខ្សែមសានសមនោវេសន្តរោរីព្រះបាទវេសន្តរពោធិសត្វស្ដេចស្រង់ពាត់នៅឯណាមិញក្សត្រទាំង4ព្រះអង្គស្ដេចបរព្រះទីនាងតាំងប្រទេសសាំងឈ្មោះសំដៅទៅលំនៅប្រទេសនោះឯហងមហារាជបពាំងនិទ្ធិតាំងបរពិតអើយរីយើងស្រដីសរសើរពោះនាកាន់មហារាជបពាក់ដល់ប្រដាប់ប្រដានៅគាថា69គាថាក៏ចប់បរិបូរគួរដោយនៅវេលានេះឯងហងសូមអនុមោទនា
ตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะអង្គខ្ញុំបកករណាសូមលើកកំបងអញ្ជលីនមស្ការចំពោះប្រជុំ3នៃប្រត្រៃរតមានពុទ្ធរតនៈ1មានប្រធម្មរតនៈ1មានប្រសង្ឃរតនៈ1ដោយសេចក្តីគោរព1អន្លើសូមគោរពព្រះគ្រូព្រះមហាធម្មាអលង្ការចាន់សុជននិងព្រះគូសុទ្ធឆ្វេងសច្ចរកតោសិនសុជុំនិងពីគ្រូពុទ្ធិធម្មាចារ្យពុទ្ធរហូនិងសូមចម្រើនពរចំពោះញាតិញោមទពុរបរិស័ទទាំងឡាយដែលមានអវត្តមានមកនៅទីនេះដើម្បីស្ដាប់នៅទេសនាមហាវេសណ្ដោជាដកកាន់ទី12កណ្ដៈឆក្ស័តសូមអនុមោទនាផោសាធិវរិហើយសាធុផងសពរស់ទាំងឡាយអើយកាលនោះព្រះលេចលីជកុមារជាបុត្រកុទេសដ៏ពិសេសនាំផ្លូវព្រះមហាក្សត្រទាំងពីរព្រះអង្គទៅដល់មុចលិនស្រះហើយព្រះលេចលីកុមារក៏រំដាប់តាក់តែងឲ្យដាក់ទើបទីរាយចំណាត់ចាត់ចាំព្រះមហាក្សត្រជាស្រេចរីរទេទាំង14000ក៏ឲ្យបង្វិលចំពោះមុខទៅកាន់ផ្លូវដំណើរដែលមកប្រយោជន៍ដើម្បីនឹងឲ្យនៅចាំភតិរសាអស់ពោផងកំបីឲ្យសត្វទាំងឡាយមានរស័យខ្លាធំខ្លាដំបងរមាសជាដើមចូលមុខបៀតបៀនបានឡើយបបិទ្ធអើយរីស័ព្ទដំរីសេះរទេសមួយអន្លើនៅពលទាំងឡាយសឹងលឺសន្ធុកនោះមហិមាក្រៃពេកាណោព្រះមហាក្សត្រទ្រង់ជ្រាបហើយទ្រង់ព្រះចន្ទដាពិចារណាថាអសត្រូវផងទាំងឡាយអើយសំវាមកចោមរំចាប់សម្លាប់សម្ដេចព្រះវរបិតាអញហើយសំវាមកចោមរំចាប់សម្លាប់អញនេះផងព្រះអង្គទ្រង់ព្រះតម្រេថាអញអើយសំនឹងខ្សែប្រឡាយជីវិតដោយពួកសត្រូវនេះឯងមិនទេឡើយព្រះអង្គទ្រង់ព្រះចន្ទដាពិចារណានៅប្រការអំបានោះហើយព្រះអង្គភិតភ័យខ្លាចពំអាចដើម្បីនឹងតបតតម្កល់អាត្មាភាពបានឡើយលុះដោយចាប់ព្រះហព្រះនាងមេត្រីនឹមឡើងទៅលើកំពូលភ្នំវង្គតកៅត្រង់តរមើមើទៅអស់សេនាយោធាផងទាំងឡាយនោះហងរីអធិធរឯណាពុំទាន់ប្រកាសបបព្រះបាលីឯណាពុំទាន់ចែងច្បាស់លោកព្រះអង្គបានត្រាស់ហើយព្រះអង្គបន្ទូលនឹងភិក្ខុផងទាំងឡាយទ្រង់សូត្រសាជាបាទព្រះកថាដូចនេះថាភិក្ខុអើយរីព្រះបាទស្រីវេសណ្ដោលឺស័ព្ទពោយោធាសេនាព្រះបាទស្រីសញ្ជ័យដល់ជាស្ដេចព្រះវរបិតានេះហើយមានព្រះហឫទ័យភិតភ័យខ្លាចមិនអាចដើម្បីនឹងតបតតម្កល់ចិត្តអាត្មាភាពបានឡើយទ្រង់ចាប់ព្រះហព្រះនាងមេត្រីឡើងទៅលើកំពូលភ្នំនោះហើយមានព្រះបន្ទូលថាមេត្រីនាងអើយចូលនាងពិតពើរមើមើទៅអស់សេនាយោធាផងទាំងឡាយនាងអើយនាងស្ដាប់ស័ព្ទដំរីស័ព្ទសេះស័ព្ទរទេសនាងអើយចូលនាងរមើមើទៅចង់តងចៃនោះយល់ប្រកិតមកថាដោយអញគិតនេះហើយនាយើងទាំងពីរអ្នកនេះឧបមាបីដោយសមរៈត្រូវព្រានប្រៃវាមកចុំរំស្ទាក់ពិតជុំវិញហើយធ្វើអន្ទាក់ចាក់ចង់សង់ជំរួញជីអណ្ដូងរំលងហើយវាចូលមកបង្អល់ឲ្យរត់ទៅត្រូវជំរងត្រូវអំដងចូលអំរងរំលងវានោះហើយវាយករំពេងស្នែងក្របីមកចាប់ឲ្យខ្សែប្រឡាយជីវិតស្រេចហើយវាយកទៅធ្វើចំណីអាហារវាហងនោះទៅមានប្រការដូចនេះមិញនាយើងទាំងពីរនេះនឹងលុះក្នុងកំដាប់ដៃសត្រូវនោះមានប្រការដូចនេះហងរីព្រះពោធិសត្វហេតុតែភិតភ័យស្លាប់នោះមិញលុះដល់ទ្រង់ព្រះកន្សែងថ្លែងពិលៀបដោយនៅប្រការអំបានោះហងកសើនោះព្រះនាងមេត្រីតូតរមើមើទៅអស់សេនាយោធាផងទាំងឡាយព្រះនាងស្គាល់ជាពលយោធាសេនាអាត្មាឯងដូច្នេះហើយព្រះនាងទូលំព្រះពោធិសត្វថាបពិតសម្ដេចទិទេពមហាក្សត្រថ្លៃប្រសើរអើយព្រះអង្គភិតភ័យនឹងសត្រូវនោះមានឧបមាបីដូចអ្នកយកភ្លើង
គប់ទាំងប៉ុនទៅរោគទឹកសមុទ្រខ្នាស់3នឹងក្តៅដល់តិចនោះអត់អង្គើមានឡើយបបិទ្ធមហារាជអើយព្រះអង្គផ្លេចហើយហានាសម្ដេចព្រះឥន្ទ្រិរាជប្រទានព្រះពរព្រះអង្គមិនទៅថាទោះយកបីសត្រូវមកអំពីទឹកក្តីអំពីកក្តីអំពីស្ដាំក្តីអំពីឆ្វេងក្តីនឹងមកចំរោមព្រះអង្គពំបានក្តីនោះទៅនោះក៏នឹងមកបៀតបៀនព្រះអង្គពំបានឡើយសឹងដល់មកថ្វាយបង្គំប្រណម្យសុំពោអំពីព្រះអង្គឯងវិញឯព្រះពោធិសត្វកាលណាបើបានឮព្រះនាងមេទីទូមិនអោយភឹតភ័យខ្លាចនៅសត្រូវនោះឡើយព្រះអង្គបន្តបងនៅទុកសោកស្រេចហើយស្ដេចលីលាចុះមកអំពីលើភ្នំមួយអន្លើនឹងព្រះនាងមេត្រីហើយទ្រង់ទៅកង់នៅនាមិត្តវាព្រះបរមសាលារបស់ព្រះអង្គព្រះនាងមេត្រីក៏ទៅកង់នៅនាមិត្តវារបស់ព្រះបរមសាលាព្រះនាងវិញហងរីអធិធរឯណាពុំទាន់ប្រកាសបើព្រះបាលីឯណាពុំទាន់ចែងច្បាស់លោកព្រះបានត្រាស់ហើយព្រះអង្គមានព្រះបន្ទូលសូត្រសានៅព្រះគាថាដូចនេះថាភិក្ខុអើយកាលនោះព្រះបាទស្រីវេស្សន្តរស្ដេចចុះមកអំពីភ្នំមួយអន្លើនឹងព្រះនាងមេត្រីមកគង់នៅនាព្រះបរមសាលាព្រះអង្គតម្កល់នៅព្រះស្មារតីនោះខ្ចប់ហើយមិនផិតភ័យខ្លាចសត្រូវនោះឡើយកសៅនោះព្រះបាទស្រីសញ្ជ័យមានព្រះបន្ទូលនឹងព្រះនាងផុសទេវីថានាងអើយបើយើងទាំងពីរចូលទៅព្រមគ្នាតែម្ដងហើយសំបវេសន្តរកើតទុកសោកនោះចរិនមហិមាក្រៃពេហេតុនោះហងនាងអោយអញទៅជាមុនអោយបវេសន្តរបន្ទោបងនៅទុកសោកហើយសន្សំនាងទៅក្រោយអញកាលបើនាងទៅបានបន្តិចហើយសន្សំអោយចៅចលីនិងមេគ្រីស្ណាលីលាទៅជារំដាប់អណ្ដោយក្រោយនាងហងរីអធិធរឯណាពុំទាន់ប្រកាសបបព្រះបាលីឯណាពុំទាន់ចែងច្បាស់លោកព្រះបានត្រាស់ហើយព្រះអង្គសម្ដែងនៅព្រះបាទព្រះកថាដូចនេះថាភិក្ខុអើយកាលនោះព្រះមហាក្សត្រអើយព្រះបំរើព្រះរាជារោទៅក្រោយហើយនោះស្ដេចលីលាទៅកាន់សំណាក់ព្រះរាជបុត្រមួយអន្លើនឹងអាមាត្យផងទាំងឡាយកាលណាបើស្ដេចលីលាចូលទៅដល់ហើយស្ដេចចុះអំពីលើដំរីរត់មង្គលហើយស្ដេចយកនៅព្រះពោបរិសុទ្ធស្ពាយឈៀងលើព្រះអង្គសាលីលាចូលទៅដើម្បីនឹងអភិសេកព្រះរាជបុត្រនោះហង